មជ្ឈមណ្ឌលស្រាវជ្រាវអាស៊ីនៃរដ្ឋាភិបាលកម្ពុជាបានរៀបចំសន្និសីទអន្តរជាតិប្រចាំឆ្នាំក្រោមប្រធានបទស្ដីពីសន្តិភាពពិភពលោកថ្មីការប្រជែងសមរណកម្មនិងពហុពលនៅថ្ងៃទី20ខែធ្នូឆ្នាំ2022នេះដោយមានវ័យក្មេងជាង10រូបបានចូលរួមធ្វើបទបង្ហាញដោយផ្ទាល់ឯកឧត្តមបណ្ឌិតយ៉ងពៅអគ្គលេខាធិការនៃរដ្ឋបណ្ឌិតសភាកម្ពុជាបានរំពឹងថាសន្និសីទនេះគឺជាការរួមចំណែកដ៏សំខាន់បំផុតក្នុងការវិភាគនិងជជែកឲ្យបានស៊ីជម្រៅនៃបច្ចុប្បន្នភាពរបស់ពិភពលោកហើយវាក៏កំពុងដើរតួជាមជ្ឈមណ្ឌលជួបជុំគ្នាសម្រាប់អ្នកសិក្សាស្រាវជ្រាវអ្នករៀបចំគោលនយោបាយនិងអ្នកចូលរួមផ្សេងទៀតដើម្បីចែករំលែកចំណេះដឹងនិងបទពិសោធន៍ពីគ្នាទៅវិញទៅមកអ្វីដែលយើងរំពឹងបានគឺយើងផ្ដល់ជាសូចនាករជាធៀបចូលជាសាធារណៈມັນចាំបាច់ថាអ្នកនយោបាយទេមហាជនទាំងអស់អ្នកសិក្សាស្រាវជ្រាវសិស្សនិស្សិតគឺគាត់អាចបានយល់ការដែលយល់អំពីពិភពលោកនេះធ្វើឲ្យយើងរៀនរស់នៅពិភពលោកបានរឹងមាំការដែលយើងមិនយល់យើងអត់ដឹងថាពិភពលោកអត់ដឹងថាមហាអំណាចធ្វើអីមកលើយើងមហាអំណាចធ្វើអីក៏ល្អមហាអំណាចមួយទៀតធ្វើអាក្រក់ទាំងអស់តាមពិតមែនទេមហាអំណាចគឺអាក្រក់ទាំងអស់នោះបើតាមយោបល់ខ្ញុំអាក្រក់ហ្នឹងមិនមែនថាយើងអាក្រក់អីគឺគាត់ចង់កាន់អំណាចក្តោបក្តាប់ភពលោកដូចតែគ្នាហ្នឹងប៉ុន្តែវិធីផ្សេងគ្នាជាមួយគ្នានេះឯកឧត្តមបណ្ឌិតខេតវិរៈនាយកមជ្ឈមណ្ឌលស្រាវជ្រាវអាស៊ីនៃរដ្ឋបណ្ឌិតសភាកម្ពុជាក៏បានបញ្ជាក់ដែរថាសន្និសីទអន្តរជាតិលើកទី17នេះត្រូវបានរៀបចំឡើងក្នុងគោលបំណងចំនួន3គឺទី1គឺដើម្បីពិនិត្យមើលសក្តានុពលក៏ដូចជាការវិវត្តថ្មីៗនៃការប្រកួតប្រជែងភូមិសាស្ត្រនយោបាយនិងស្ដាប់ធ្នាប់ពិភពលោកថ្មីទី2ដើម្បីជាការស្វែងយល់បន្ថែមពីទិដ្ឋភាពនៃបាតុភូតភូមិសាស្ត្រសកលលោកថ្មីដោយផ្ដោតលើភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់និងក្របខណ្ឌសេដ្ឋកិច្ចឥណ្ឌូ-ប៉ាស៊ីហ្វិកនិងទី3វិភាគមូលហេតុឬគល់នៃវិបត្តិធម្មពលនិងសន្តិសុខស្បៀងព្រមទាំងផលប៉ះពាល់របស់វាទៅលើសេដ្ឋកិច្ចពិភពលោកគូបញ្ជាក់ថាសន្និសីទអន្តរជាតិលើកទី17ក្រោមប្រធានបទស្ដីពីសន្តិភាពពិភពលោកថ្មីការប្រជែងសមរណកម្មនិងពហុពលរបស់រដ្ឋសភាកម្ពុជានេះគឺរៀបចំឡើងពេញមួយថ្ងៃដោយមានវ័យក្មេងមកពីកម្ពុជាចិនជប៉ុនសាធារណរដ្ឋកូរ៉េសហរដ្ឋអាមេរិកនិងអូស្ត្រាលីសន្និសីទនេះថ្ងៃនេះមានអ្នកចូលរួមសរុបជាង100នាក់ដែលក្នុងនោះមកពីរដ្ឋបាលសភាកម្ពុជាស្ថាប័នប្រសិទ្ធភាពតំណាងអង្គទូតសហភាពសហព័ន្ធយុវជនកម្ពុជាសិស្សនិស្សិតមកពីសាកលវិទ្យាល័យនានាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាដើមទីខ្ញុំសរដ្ឋាភិរិនភ្នំពេញ